សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel MyTech KH ជួបជាមួយខ្ញុំបាទ Vichhay ថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាអំពីគន្លឹះនៃការប្រើប្រាស់ព្រីភ្លើងក៏ដូចជាការស្វែងរកព្រីភ្លើងដែលមានសុវត្ថិភាពដូចជាអ្នកទាំងអស់គ្នាបានដឹងស្រាប់មកហើយថាសប្តាហ៍ថ្ងៃនេះគឺជាសម័យអគ្គិសនីដូច្នេះការប្រើប្រាស់អគ្គិសនីនៅតាមផ្ទះឬក៏នៅតាមក្រុមហ៊ុននៅគ្រប់ទីកន្លែងមិនថាទីក្រុងឬក៏ជនបទគឺយើងប្រើប្រាស់សឹងតែគ្រប់កន្លែងហើយព្រីភ្លើងគឺជាតម្រូវការចាំបាច់មួយដែលយើងមិនអាចខ្វះបានប៉ុន្តែចង់ដឹងថាតើព្រីភ្លើងប្រភេទណាដែលស័ក្តិសមជាមួយនឹងតម្រូវការនៅក្នុងផ្ទះរបស់លោកអ្នកដែលវាអាចរត់រួចជាមួយនឹងគ្រឿងអគ្គិសនីប្រើប្រាស់នៅក្នុងផ្ទះក៏ដូចជាអាចការពារដល់សុវត្ថិភាពរបស់សមាជិករបស់លោកអ្នកផងដែរហើយនៅចំពោះមុខខ្ញុំបាទនេះគឺមានព្រីភ្លើងចំនួន4ប្រភេទផ្សេងគ្នាជាមួយនឹងគ្រឿងអគ្គិសនីដែលយើងប្រើប្រាស់នៅតាមគេហដ្ឋានជាប្រចាំថ្ងៃហើយឥឡូវនេះគឺយើងនឹងធ្វើការបង្ហាញលោកអ្នកអំពីព្រីភ្លើងមួយប្រភេទនេះគឺវាមានឈ្មោះថា Master Plug ព្រីភ្លើង Master Plug នេះគឺជាព្រីភ្លើងដែលល្អប្រើមែនទែនសម្រាប់នៅតាមផ្ទះឬក៏នៅតាមការិយាល័យក្រុមហ៊ុនឬក៏តាមឃ្លាំងទំនិញផ្សេងៗដោយវាមានចំណុចសុវត្ថិភាពដល់ទៅ5យ៉ាងដែលយើងនឹងបង្ហាញជូននៅពេលនេះចំណុចទី1នោះគឺនិយាយអំពីសន្ទះការពារឆក់សន្ទះការពារឆក់នេះគឺនៅពេលវាជួយយើងបានច្រើនបើន័យថាឧបករណ៍ដែលយើងប្រើប្រាស់សប្តាហ៍ថ្ងៃនៅពេលដែលយើងយកមកដោតគឺវាមានជើង2ស្មើគ្នាអញ្ចឹងយើងយកមកដោតទៅចូលប៉ុន្តែបើសិនជាក្នុងករណីផ្ទះយើងមានក្មេងតូចៗដែលគាត់ចូលចិត្តលេងគាត់ល្ពឹសអញ្ចឹងគឺគាត់យកដៃស្រួចដៃអីយកមកដោតរកលេងដែរគឺដោតអត់ចូលទេដោយសារតែសន្ទះនេះវាត្រូវការដោតដោយកម្លាំងស្មើគ្នាមុខស្មើគ្នាស្របពេលតែមួយអញ្ចឹងប្រឆិតគ្នាបន្តិចក៏អត់ចូលដែរចឹងអាហ្នឹងគឺវាអាចជួយការពារក្មេងកុំឲ្យឆក់បាននៅក្នុងផ្ទះចំណុចទី2គឺនិយាយអំពីកង់តាក់ផ្ដាច់ដោយស្វ័យប្រវត្តិនៅក្នុងករណីដែលយើងប្រើប្រាស់ភ្លើងលើសអម្ពែឬក៏លើសវ៉ាត់អញ្ចឹងនៅកាលណាដែលយើងប្រើប្រាស់គ្រឿងអគ្គិសនីរបស់យើងមានបញ្ហាអីមួយវាឆ្លងភ្លើងឆ្លងអីមកទៅវានឹងបិទ disjunction វាបិទអាកង់តាក់ផ្ដាច់ភ្លើងនឹងអូតូម៉ាទិកអញ្ចឹងវាអត់ធ្វើឲ្យមានបញ្ហាអគ្គិភ័យឬក៏រលួយព្រីភ្លើងដែលលោកអ្នកបានឃើញជាប្រចាំថ្ងៃនៅកន្លែងខ្លះឃើញអាសាទៅដាក់ឃើញមានព្រីភ្លើងអាលួយហ្នឹងគឺដោយសារតែលើសវ៉ាត់របស់វាហើយព្រីភ្លើងវាអត់ផ្ដាច់តែប្រភេទនេះគឺវាផ្ដាច់អញ្ចឹងគឺយើងអាចរកមើលបញ្ញាហើយយើងដោតប្រើអាសាទៀតបានចំណុចទី3យើងនិយាយអំពីខ្សែរបស់វាវិញអញ្ចឹងសម្រាប់ការជ្រើសរើសព្រីភ្លើងយកទៅប្រើប្រាស់គឺលោកអ្នកមើលប្រយ័ត្នមែនទែនរឿងខ្សែប្រភេទរបស់ Master Plug នេះគឺវាអាចធន់ជាមួយនឹងការកកិតវាអាចធន់ជាមួយនឹងកម្ដៅផ្ទៃសន្តិភាពគ្រប់ប្រភេទអញ្ចឹងបើសិនជាយើងយកទៅប្រើប្រាស់ខ្សែនេះនៅក្នុងផ្ទះឬក្នុងការិយាល័យគឺវាអាចទុកបានរហូតដល់ទៅ10ឆ្នាំទៅ15ឆ្នាំអញ្ចឹងខ្សែហ្នឹងគឺវាអាចជួយការពារយើងដែរវាខ្លះដៃជើងយើងសើមដើរកាត់ពីណាពីណីមកបើខ្សែយើងវាហើបរីកមកយើងប៉ះក៏វាអាចឆ្លងឆក់ដែរប៉ុន្តែប្រភេទនេះគឺហានិភ័យគឺវាតិចបំផុតអញ្ចឹងយើងចូលដល់ចំណុចទី4ចំណុចទី4លោកអ្នកឃើញព្រីភ្លើងមួយចំនួនឃើញវាមានដូច2ប៉ុន្តែព្រីភ្លើងនេះវាមានរុនដល់3វាមានអាជើងវា3ណាតែគាត់ថាដោយសារយើងយកទៅប្រើប្រាស់ប្រចាំថ្ងៃទៅកន្លែងខ្លះវាអត់មានអីអាក្បាលដោតតហ្នឹងអត់មានរុនដោតបន្ទាន់យើងកាច់អាថ្មិញវាចោលមួយក៏ប៉ុន្តែអាថ្មិញ3ហ្នឹងគឺល្អមែនតែនគឺវាអាចជួយយើងបាននៅក្នុងករណីដែលយើងយកទៅប្រើប្រាស់នៅកន្លែងដូចជាអាគារឬក៏នៅផ្ទះណាដែលមានរៀបចំឧបករណ៍ការពាររន្ទះអញ្ចឹងឧបករណ៍ការពាររន្ទះយើងយល់ថាវាមានខ្សែដីបុកចូលមកអញ្ចឹងក្នុងករណីដែលមានរន្ទះមកឬក៏ផ្នែកម៉ូតូមកវាប៉ះជាមួយនឹងខ្សែភ្លើងបុកចូលផ្ទះយើងហើយគ្រឿងអគ្គិសនីយើងកំពុងតែដោតប្រើប្រាស់ដូចជាកុំព្យូទ័រទូរស័ព្ទដៃទូរទស្សន៍ជាដើមអញ្ចឹងអាភ្លើងព្រីភ្លើងយើងដែលមានជើង3ហ្នឹងគឺវាអត់ធ្វើឲ្យខូចទៅដល់សម្ភារៈរបស់យើងហ្នឹងឯងអញ្ចឹងព្រីភ្លើងប្រភេទនេះគឺមានហើយនឹងចំណុចទី5ចុងក្រោយបំផុតនោះគឺវ៉ាត់វាធំនៅខាងក្រោយខ្នងវានេះគឺលោកអ្នកអាចឃើញបានថាវ៉ាត់វាគឺរហូតដល់ទៅ2500វ៉ាត់ហើយនឹងប្រើបានទៅ10អាំពែអញ្ចឹង2500វ៉ាត់យើងប្រើគ្រឿងអគ្គិសនីប្រភេទពួកធំយើងអាចប្រើបានដល់ទៅ2ឬក៏អាចយើងប្រើអាធំហើយយើងប្រើអាតូចទៀតថែម2 3ទៀតបានអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាអាចឃើញបានហើយសម្រាប់ប្រភេទព្រីភ្លើង Master Plug នេះគឺល្អប្រើសម្រាប់ Home User ឬក៏ឃ្លាំងឬក៏នៅតាមក្រុមហ៊ុនឬក៏ Office ជាដើមអញ្ចឹងយើងចូលមកព្រីភ្លើងបន្ទាប់នេះមួយទៀតប្រភេទនេះគឺល្អប្រើដូចគ្នាដែរគឺជាប្រភេទព្រីភ្លើងម៉ាក់មី
គឺជាផលិតផលមួយដែលមានស្តង់ដារហើយចំណុចពិសេសរបស់វាគឺដូចគ្នាជាមួយនឹង Master Plug ដែរប៉ុន្តែគាត់ថាសម្រាប់មីគឺភាគច្រើនគឺគាត់មានប្រភេទពួកតូចៗនេះ portable អញ្ចឹងយើងប្រើនៅក្នុងបន្ទប់ឬក៏នៅតាមផ្ទះតិចតួចសម្រាប់សាកទូរស័ព្ទឬក៏យើងយកតាមខ្លួនអីទៅខេត្តឬក៏ដំណើរកម្សាន្តផ្សេងអីចឹងទៅព្រីភ្លើងនេះគឺយើងអាចកាន់ដើរលេងទៅគ្រប់កន្លែងបានអញ្ចឹងវាស្រួលសម្រាប់អ្នកដែលមានទូរស័ព្ទច្រើនឬគ្រឿងអគ្គិសនីច្រើនហើយយើងចូលមកឧបករណ៍បន្ទាប់មកទៀតនេះគឺប្រភេទនេះគឺព្រីភ្លើងយើងទិញយកមកច្នៃប្រើខ្លួនឯងអញ្ចឹងយើងឃើញជារឿយៗនៅក្នុងជីវភាពប្រចាំថ្ងៃគឺប្រិមិត្តយើងអ្នកខ្លះគាត់ទិញយកអានេះទៅប្រើហើយឃើញថាខ្សែក៏រៀបដាក់អញ្ចឹងតើវាមានសុវត្ថិភាពនៅកន្លែងណាបើទីមួយអ៊ីសឡង់វាអត់ទៅធំទេអត់ទៅមាំទេវាស្រោមវារៀងផុយដែរហើយទី2យើងមើលកន្លែងនេះវាអត់មានអីសម្រាប់ការពារទៅដល់ក្មេងៗតូចៗដែលគាត់លពឹសគាត់អត់ទាន់ដឹងអីគាត់មករកលេងអញ្ចឹងវាអាចធ្វើឲ្យឆក់អញ្ចឹងធ្វើឲ្យមានគ្រោះថ្នាក់សម្រាប់កូនតូចរបស់លោកអ្នកហើយវាក៏អត់មានកន្លែងសម្រាប់ផ្ដាច់ភ្លើងអីអូតូម៉ាទិកអីដែរអញ្ចឹងប្រភេទអញ្ចឹងគឺលោកអ្នកយើងឃើញថាប្រិមិត្តយើងប្រើច្រើនប៉ុន្តែអ្នកខ្លះក៏គាត់ដឹងទៅអ្នកខ្លះក៏គាត់អត់បានដឹងដែរអញ្ចឹងអានេះគឺជាចំណុចមួយហានិភ័យមួយដែរសម្រាប់យើងប្រើប្រាស់ហើយនឹងព្រីភ្លើងចុងក្រោយនេះយើងឃើញមានច្រើនមែនទែននៅតាមផ្ទះប្រភេទនេះមិនមែនថាมันល្អទេវាល្អតាមតម្រូវការរៀងខ្លួនប៉ុន្តែគាត់ថាពេលដែលយើងទិញព្រីភ្លើងអាចព្យាយាមមើលកន្លែងដែលចំណុចសុវត្ថិភាពទាំង5យ៉ាងនឹងរបស់ព្រីភ្លើងមកអញ្ចឹងបើសិនជាមានក៏ល្អដែរហើយព្រីភ្លើងមួយនេះឃើញគាត់ដាក់ថាអត់មានគាត់មានអំពែមានវ៉ុលត្រឹមត្រូវប៉ុន្តែក៏អត់មានដាក់វ៉ាត់ទេពេលអញ្ចឹងយើងពិបាកក្នុងការស្មានថាតើយើងគួរតែប្រើឧបករណ៍អគ្គិសនីមួយណាបានប្រមាណខ្លះនៅក្នុងពេលតែមួយអញ្ចឹងសម្រាប់ឥឡូវយើងចូលមកមើលទៅលើគ្រឿងអគ្គិសនីយើងវិញខ្ញុំនិយាយពីកាស៊ីវទឹកនេះមួយធម្មតានៅគ្រឿងអគ្គិសនីមុននឹងពេលដែលយើងយកទិញយកមកប្រើប្រាស់បងប្អូនចំណាំមើលពេលខ្លះប្រើកំពុងតែដាំទឹកកំពុងតែដាំបាយកំពុងអ៊ុតកៅអៅបោកកៅអៅស្រាប់តែភ្លើងកូប៉េអាហ្នឹងដោយសារតែបញ្ហាទី1គឺអាចនឹងអំពែអញ្ចឹងឧបករណ៍មួយវាមានអំពែរបស់វាមានតម្រូវការអំពែប្រហែលដូចជាកាស៊ីវទឹកនេះគឺវាត្រូវការ1800វ៉ាត់អញ្ចឹង1800វ៉ាត់យើងត្រឡប់មកមើលលើព្រីភ្លើងយើងវិញតើព្រីភ្លើងយើងវាផ្ដល់បាន1800វ៉ាត់អត់អញ្ចឹងសម្រាប់ព្រីភ្លើងមួយនេះវាផ្ដល់បាន2500វ៉ាត់10អំពែអញ្ចឹងវាវាលើសប៉ុន្តែបើយើងប្រើអានេះមួយតើយើងនៅសល់ប្រហែលវ៉ាត់ទៀតគឺលេខងាយស្រួលដកឲ្យយើងយកmaximum វ៉ាត់ដែលព្រីភ្លើងយើងអាចផ្ដល់ឲ្យហ្នឹងយើងយកមកដកចំនួន maximum វ៉ាត់ដែលឧបករណ៍អគ្គិសនីរបស់យើងវាត្រូវការអញ្ចឹងនៅសល់ប្រហែលវ៉ាត់យើងយកទៅប្រើគ្រឿងអគ្គិសនីបន្ទាប់ទៀតតែបើយើងប្រើលើសវាប្រកាសជារលួយព្រីភ្លើងឬក៏វាទៅជាមានបើសិនជាព្រីភ្លើងគ្មាននៅកន្លែងកុងតាក់ផ្ដាច់ទេគឺវានឹងអាចធ្វើឲ្យដល់ទៅឆ្លុតមានការផ្ទុះសេខ្សែភ្លើងនៅក្នុងផ្ទះឬក៏លោឌីសង់ទ័រជាដើមហើយជាក់ស្ដែងរលកភ្លើងគឺមានច្រើនប្រភេទល្អមិនមែនមានត្រឹមតែ Master Plug ហើយនឹងមីនឹងប៉ុណ្្នឹងទេគឺយើងមានច្រើនប្រភេទទៀតអញ្ចឹងសម្រាប់លោកអ្នកដែលគាត់និយម research ច្រើនគឺគាត់អាចស្វែងយល់បានថាតើព្រីភ្លើងប្រភេទណាខ្លះហើយអ្វីដែលខ្ញុំបានលើកយកមកនិយាយថ្ងៃនេះគឺឆ្លងកាត់តាមរយៈបទពិសោធន៍នៃការប្រើប្រាស់ផ្ទាល់រវាងព្រីភ្លើងទាំងអស់ហ្នឹងហើយជាមួយនឹងការស្វែងយល់វាបន្ថែមទៅលើអ៊ីនធឺណិតហើយក៏ដូចជា reference ពីអ្នកប្រើប្រាស់មួយចំនួនច្រើនទៀតហើយយើងសង្ឃឹមថាលោកអ្នកនឹងអាចជ្រើសរើសបានព្រីភ្លើងដែលល្អនិងមានសុវត្ថិភាពសម្រាប់ប្រើប្រាស់នៅក្នុងគេហដ្ឋានក៏ដូចជានៅតាមកន្លែងផ្សេងៗដែលលោកអ្នកត្រូវការហើយជាចុងក្រោយខ្ញុំបាទវិឆ័យសូមអរគុណនិងសូមជម្រាបលា